សួស្តីដល់អ្នកថ្ងៃនេះ admin បានមកចូលរួមកម្មវិធីមួយកម្មវិធីពិសេសមួយនៅ NPIC គឺការបើកសម្ពោធជាផ្លូវការដាក់ឲ្យប្រើប្រាស់នៅគម្រោងរបស់អង្គការចៃការសហការជាមួយក្រុមហ៊ុនមេត្រីជប៉ុនតទៅនឹងប្រព័ន្ធ Automobile E-learning Program គឺជាកម្មវិធីសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកផ្នែកជួសជុលរថយន្តអស់ចាស់មែនតើអញ្ចឹងអ្នកនាងឃើញកម្មវិធីជាច្រើន admin នឹងឡើងទៅលើហើយចាំចូលរួមជាមួយពួកយើងហើយ admin នឹងបង្ហាញពីកម្មវិធីហ្នឹងថាវាមានថាបច្ចេកទេសអ្វីខ្លះចំពោះសិស្សនិស្សិតក៏ដូចជាអ្នកបច្ចេកទេសរថយន្តនៅប្រទេសកម្ពុជាយើងអូខេដល់នេះទៅអញ្ចឹងទៅមួយ admin ហើយមានការចូលរួមជាមួយនឹងស្ថានទូតជប៉ុនជាមួយនឹងប្រជាជនជប៉ុនអ្នកបច្ចេកទេសមកពីប្រទេសជប៉ុននិងអ្នកវិនិយោគជប៉ុនជាច្រើនជួបជាមួយនឹងអាដាមអាក្យនាយកវិទ្យាស្ថាន NPIC National Polytechnic of Cambodiaអូខេដល់គ្នា admin ឡើងមកលើមុនគណៈប្រតិភូអ្នកឃើញគឺយើងនៅលើខ្សែ AV ដែលនឹងសម្ពោធគម្រោងនេះជាផ្លូវការឆាប់ឆាប់អ្នកឃើញអាចចាំដែរហើយនៅខាងក្នុងហ្នឹងគឺមានការចូលរួមពីនិស្សិតផ្នែក Automobile បច្ចេកទេសរថយន្តហើយនឹងផងដែរជាមួយនឹងអ្នកដែលបាន training នៅខាងយើងដែលនិស្សិតជាច្រើននឹងចេញទៅខាងប្រទេសជប៉ុនមានការងារទទួលបានការងារជាច្រើននៅប្រទេសជប៉ុនផ្នែកឧស្សាហកម្មជួសជុលរថយន្តចូលរួមកម្មវិធីពិសេសគឺមក support កម្ម program កម្មវិធី e-learning center នៅមជ្ឈមណ្ឌល NPIC ពហុបច្ចេកវិទ្យាកម្ពុជាដែលរៀបចំដោយក្រុមហ៊ុនមេត្រីជប៉ុនសហការជាមួយអង្គការចៃការចូលរួមដោយស្ថានទូតជប៉ុននិងក្រសួងការងារផងដែរអ្នកនរគ្នាឃើញគឺគឺយើងមាន e-learning center យើងមាន auto repair centerនឹងចូលរួមសហការជាមួយនឹងស្ថាប័នជាច្រើនជាពិសេស NPIC វិទ្យាស្ថានភូតបច្ចេកវិទ្យាជាមួយនឹងអ្នកបច្ចេកទេសជប៉ុនដែលលើកស្ទួយវិស័យសេវាកម្មជួសជុលរថយន្តនឹងឲ្យកាន់តែមានការរីកចម្រើនបង្វឹកអ្នកបច្ចេកទេសដើម្បីឲ្យគាត់មានការងារល្អនៅប្រទេសជប៉ុនហើយត្រឡប់មកវិញជាមួយនឹងបទពិសោធន៍វិជ្ជាជីវៈក្នុងការជួសជុលរថយន្តadmin ចូលមក center ទៀតគឺកន្លែងអនុវត្តជាក់ស្ដែងគឺនៅឃើញគឺ automotive training center
មិញគឺកន្លែងរៀនអនឡាញ e-learning របស់អាយដាមលោកជំទាវលោកស្រីនានីកញ្ញាដែលបានមកចូលរួមបាន support workshop ចៃការក្នុងថ្ងៃនេះឈ្មោះរបស់នាងខ្ញុំគឺហ៊ីសាហើយនាងខ្ញុំគឺជាអ្នកកាន់ទៅលើគម្រោង technical បច្ចេកទេសតាក់ទងទៅនឹង technical បច្ចេកទេសនៅក្នុងទីនេះនៅក្នុង workshop ទីនេះចាំជិះកិច្ចបន្តទៅទៀតនាងខ្ញុំសូមធ្វើការអនុញ្ញាតណែនាំចង់ជម្រាបដល់ភ្ញៀវកិត្តិយសក៏ដូចជាអាយដាមលោកជំទាវផងដែរថាសម្រាប់កម្មវិធី Automotive Mechanic E-learning Project នេះក៏បំណងធំរបស់ពួកយើងគឺធ្វើការ upgrade នៅសមត្ថភាពចំណេះជំនាញខាងផ្នែកបច្ចេកទេសរថយន្តនឹងឲ្យកាន់តែមានភាពរីកចម្រើននិងឈានទៅមុខជាលំដាប់បន្តទៅទៀតមានជំនួយពីខាងជប៉ុនតាមរយៈចៃការហើយមានក្រុមគូនីលេតនេះគឺបានរៀបចំជាជាងជួយជនថែទាំរថយន្តនៅក្នុងវិជាឋានជាតិវិជាទីកម្ពុជាគឺក្នុងនោះគឺជាកន្លែង training center ដែលនេះឃើញអស្ចារ្យមែនតើគឺមានឧបករណ៍ច្រើនមែនតើដែលអាចឲ្យផ្ដល់សេវាកម្មក្នុងការណែនាំរបស់និស្សិតបច្ចេកទេសនៅវិទ្យាស្ថាន NPIC ហ្នឹងឲ្យធ្វើការងារជាច្រើនជាមួយនឹងការប្រោសសេវាកម្មជួសជុលរថយន្តការធ្វើដំណើរទំការផ្សេងផ្សេងតាក់ទៅនឹងឧស្សាហកម្មជួសជុលរថយន្តមានផ្នែកប្រព័ន្ធកង់មានម៉ាស៊ីនដោះកង់ Assembling ដែលមានស្តុកកន្លែងស្តុកគ្រឿងបន្លាស់និងអ្នកឃើញគឺឧបករណ៍ប្រភេទហ្នឹងគឺមានស្ទើរតែគ្រប់សពដើម្បីបម្រើឲ្យវិស័យឧស្សាហកម្មជួសជុលរថយន្តហើយយើងមានផងដែរជាមួយនឹងការចែកការបានផលិតសភៅអ្នកដែលឃើញសភៅបច្ចេកទេសក្នុងរោងជាង Automotive Basic Maintenance Tool and Equipment នៅខាងក្រៅគឺធ្វើកម្មវិធីជួបគណៈកម្មការអញ្ចឹងវាលើកតម្លៃលេងច្រើនណាស់ដែរឃើញអស្ចារ្យមែនតើសួស្តីបងសួស្តីបងមកដល់ទៅមក For coming today. Yeah. Sorry. I love the project so much. I couldn't email you because of you. Yeah. You have been busy, so later I'll contact you. Okay. So please support us. Hisa, what you need? Group grant, no problem. Automobile e-learning project, no NPIC. Now Hisa, we can get a German term. NPIC or German term. អ្នកនេះគឺជាសមាជិក project auto e-learning ខាងខាងតែគ្រូសុខគួមហើយនឹងដោយការបច្ចេកទេសការបច្ចេកទេសសាធិត e-learning center អូខេអញ្ចឹងដូចដែល admin បាននិយាយលើវីដេអូហ្នឹងអញ្ចឹងអ្នកនេះឃើញ e-learning project ហ្នឹងគឺមានគោលការណ៍ចម្បងក្នុងការពិវត្តនៅប្រទេសនៅប្រទេសកម្ពុជាដោយផ្ដល់ប្រព័ន្ធសិក្សាបច្ចេកវិទ្យាថ្មីមួយគឺដែលឃើញគឺគេរៀនតាមប្រព័ន្ធអេឡិចត្រូនិកគឺមានគម្រោងគឺបង្កើតផលិតវីដេអូ demonstrate វីដេអូណែនាំជាច្រើនក្នុងការងារជាច្រើននៅក្នុងរោងជាងការជួសជុលការដោះគ្រឿងបង្គុំការដាក់ចូលទៅវិញការធ្វើដំណើរទំលាក់ឡើងឡាក់ដើម្បីឲ្យសិស្សហ្នឹងគាត់មានភាពងាយស្រួលក្នុងការគឺគម្រោងគឺគេបានផលិតវីដេអូដែលនៅនេះឃើញវីដេអូជាច្រើនហើយឲ្យនិស្សិតហ្នឹងគាត់ចូលទៅមើលផ្ទាល់មុននឹងបន្ទាប់មកយើងមានបន្ទប់នៅខាងនោះដែលយើងមិនទៅបានមិនហ្នឹងគឺយើងអនុវត្តផ្ទាល់អញ្ចឹងវាគឺជាវិធីមួយដែលធ្វើឲ្យពួកគាត់ហ្នឹងមានជំនាញវិជ្ជាជីវៈហ្នឹងលឿនហើយត្រឹមត្រូវនិងមានគុណភាព